rest in peace. សាភៀវាអាក្រក់វាលោកពេញធរណីខំតាំងខ្លួនជាអ្នកខ្លាំងខ្លាំងក៏ក្រៅប្រតិភីខ្លួនត្រឹមជាទូលីដែលហើយចុះកំពីហាមកកំណត់វាស្នាថាទេវតាសូមមកជុំចោលយ៉ាចុះវាថាទេវតាឈ្មោះថានរុយយើងនឹងបងវាសបងបាភូគៀងកោមកអស់មកពេកទុកឲ្យយើងបញ្ចប់ឲ្យឯចុះអូមានហណៈជាប់ច្រវាក់ខំប្រឹងស្រែងជើងជាប់ដីក្បាលទល់មេឃដាក់ត្រឹមមកវាក់ក៏ល្មមនឹងដេក Fuck you គិតទៅហើយតែគាត់វាខ្លាំងមិនបានគិតឲ្យបានរាក់ជ្រៅផ្ទះដ៏ធំតែសានចង្អៀតមានន័យអីបើខ្ញុំត្រមនៅគៀបខ្លាំងពេកពិបាកនឹងដកដង្ហើមជាហេតុដែលខ្ញុំប្រំរើបំរាស់ហើយខ្ញុំក្រោកឡើងអាចថាខ្ញុំជាខ្ញុំបំរើដើរតាមផ្លូវដែលគេណែនាំតែបើសិនខ្លួនខ្ញុំមិនខំបលោះឲ្យថ្មនេះទៅជាស្អីបើភ្លេងទំនុកនិពន្ធសុខចិត្តដាក់ឈ្មោះចង្វាយចំណូលបើភ្លេងដែលត្រូវទទួលក៏ទើនៅត្រឹមចង្វាយតែបើសិនជាចៅវាយខឹងដាក់ក្បាលអបិនឹងទៅគាត់នៅមិននៅមករំលឹករឿងអតីតឲ្យចង្វាយត្រូវកាន់មកសៅគាត់កំពុងសប្បាយនឹងខ្ញុំដាក់ទានឲ្យគាត់ស៊ីពេព្រោះតែគាត់រែបចិត្ត10ឆ្នាំប៉ុន្តែអត់មានអ្នកស្គាល់ឡើយតើបានសុខណាប្រូយំមិនអត់ប្រូតែវាស្នាប្រូបានប៉ុណ្ណឹងចូលរួមត្រីអផងណាប្រូស្ដាប់បន្តិចស្មានថាជ្រឹងបាត់វ៉ាន់ដាលឺថាឈឺទេឈឺទេឈឺស្អីគេចង់និយាយអីគេនិយាយរឿងដែរគ្រប់គ្នាបានដឹងរួចស្រេចសួរទេវាមានប្រយោជន៍ទេរឿងរបស់លោកជាច្រើនដែលគេអត់ដឹងហ៎ឥឡូវចាំខ្ញុំជួយសាយប្រកាសហ៎លោកនឹងយកមុខទៅទឹកនឹងពងស្វាហើយលោកនឹងទីផ្លោកណាមកយកមកធ្វើម៉ាក់ហ៎លោកយកអាយក៏លួងគេម៉ាមុខដូចជាពេហើយជាគេដោយបាយកៅធ្លាប់ទីខ្ញុំចូលបោះជំនាញដែលសោះមកថ្លៃធ្នូពីសំដីកប៉េកប៉ុកជន់កន្ទុយខ្លួនឯងឲ្យប្រូហាមត់ឡើងសុទ្ធតែជីកភ្នោតកប់ខ្លួនឯងលោយមេប្រូកនសែងសរដែលក្រមុខផលិតពិសេសពីស្រោមជើងខ្ញុំប្រូអូ no no ដូចជាមិនសមតម្លៃតែមិនអីចាត់ទុកថាជាកាដូមួយចោះឲ្យពួកមត់រីយ៉ាមកនិយាយពីជីវភាសាស្ដាប់ទៅវាដូចជាធម្មតាមើលទៅដូចជាមកខោត្រង់ណាអត់មានយល់អីបន្តិចមកណាបនបានទីថៃមែនភ្លេង YouTube មែនណាវាគ្រាន់តែជាសិល្បៈលោកលុយទីផ្សារដល់តែច្រណែនធ្វើអីហាប្រហែលជាគាត់ខឹងខ្ញុំពេកខឹងខ្ញុំថាអត់ចេះធ្វើភ្លេងផុសតែថាទៅចាក់រកហ្វេនបានតែស៊ីកញ្ញោលើទៅទុះទុះទុះកាគ្មានចេះអីសោះមក fuck អូខ្ញុំដាក់ឈ្មោះឲ្យលោកថាអភេមកពីតំបន់បូលវេនេះចង់រំលឹកពីអនុស្សាវរីយ៍បាភេនទីប្រហែលឆ្នាំកន្លងផុតទៅចង់មិត្តក្បត់មិត្តឯងណាចង់ល្បីជាងមិត្តឯងជឿមិនក៏មិនយកមកសរសេរនៅក្នុងបទចម្រៀងផងណាបើមិនខ្មែរទេ shut the fuck up bro ពួកអាមិត្តក្បត់មិត្តយើងត្រូវតែទាត់វាក្បត់ចោលប្រឡាក់គិតត្រូវឲ្យវាមុនមកទុកវាក៏មិនចំណេញដល់ចឹងចឹងល្អមកម៉ាត់ណាលើស្ទួយខ្ញុំខ្ពស់សំដីនឹងដល់កនិយាយទៅវាធ្វើអីក៏ល្អប្រាប់ប្រាប់វាសំដីញូញុំឲ្យយើងមកវាយក្តាំងក៏ហាយវាឆ្លើយជេរមិនដែរដល់កក្រុមខ្លាំងធ្វើខ្លាំងពិភពកូនវាចាំមកផ្លេចចាំនៅលើបានកាលពីមុនវាមិនចេះអ្វីទេគឺវាដាក់តែបឹងគេមិនណាគេអណិតគេក៏ជួយតែវាចាំមកមកខែឆ្លោះគ្នាជាមួយគេបែកខ្ចាឃើញរកនេះគូនអ៊ីចង់ត្រូវក្តាំងហើយដូចមានរនៅតែឯងបាត់ទៅហើយវាយូរសិនល្បីល្បីគេរត់អស់ទៅហើយនៅឡើយតែអផេប៉ុណ្ណឹងអត់ទាន់គ្រប់គ្រាន់ទេ Listen up yo Lego លោកឯងមានអ្នកឆ្ងល់ទេមិត្តភក្តិជិះស្និទ្ធត្រូវបាត់ទៅណាបើសិនជាលោកឯងមិនឆ្ងល់គាត់ដឹងខ្លួនថាជាមនុស្សបែបណានេះខ្ញុំមិនរាប់ទាំង fan ជិះស្និទ្ធដែលពួកគេឆ្អែតពួកគេរអាចារឹកចាក់គេក្រខ្នងយីអាលបងនេះមិនធម្មតាសំណេរនៅក្នុងចម្រៀងខ្ញុំមិនបញ្ឈៀងសំដាក់ក្តារមុខសារជាពីហូននិយាយតែធ្វើរឹកដោយដំរីលាក់ភ្លុកខ្លួនឯងជាប្រុសតែចារឹកស្រីលែងលៀនធ្វើអីគេកងតែដឹងហើយនេះទៅខ្ញុំមិនថាពីមួយគ្នាណាក៏លើតែសំផឹងខ្ញុំមិនខ្វល់ថា fan លោកស្ដាប់បងអាប់អត្ថន័យបាត់នេះយ៉ាងណាតែខ្ញុំដឹងថាប៉ុន្មានគ្នានៅខាងលើនេះវាបានចិញ្ច្រាំដល់ការចងចាំរបស់លោកឯងដែលសែងឈឺផ្សាខ្ញុំសងជួយមនុស្សពីមុនដែលធ្លាប់ត្រូវបានលោកឯងមូសាពីពេលដែលខ្ញុំនិយាយសសឹងជាពីលោកមិនចង់ឮតែដោយគ្មានវ័យដែលខ្ញុំត្រូវព្រឺហើយខ្ញុំនៅតែបន្តវិជាសត្វឆ្កែវិជាមាននៅមនោសញ្ចេតនាចម្លែកតែលោករាល់ល្បីស្មោះគ្រោកជាប់ពលិញមិត្តភក្តិជិះស្និទ្ធឲ្យកប់នឹងដីហើយដើរនិយាយប្រាប់អ្នកដតីថាមិត្តក្បត់អញបង្កាច់បង្ខូចអញអញជាមនុស្សល្អគ្មានអ្នកណាដល់អញឲ្យតែក្រៅពីអញមិនខ្មែរទេដឹងតែនៅពេលដែលស្ដាប់ឮគេនិយាយដូចខ្ញុំមិនហ៊ានសំបីតែជ្រិញតែខ្ញុំសែនអានិច្ចាហេតុអ្វីឬហេតុបែបនេះទៅវិញស្រណោះលោកណាតែកម្មលោកក្រៅព្រោះតែអាត្មាបីលោកឯងអ្នកសាងលោកត្រូវទទួលជារឿងធម្មតាខ្ញុំសូមរំលឹកបន្ថែមនៅរឿងរ៉ាវមួយដែលសែនចុកចាប់និយាយពីអាត្មាចង្រៃដែលចង់កលៃបំភ្លៃរឿងចាស់នៅចាំមន្តេពេលគេរមាត់បីដៃក្រាក្បាលអង្គុយត្រមងត្រមោយល្ងែល្ងែដូចជាកូនស្វាសង្ងំនៅតែក្នុងផ្ទះមិនព្រមចេញក្រៅទោះបីជាត្រូវគេដៀយ៉ាងណាស្ដាប់រឿងនៃគេដំណើរទៅផ្នែកខ្ញុំស្រោចជុកអនេត្រាព្រោះតែខ្ញុំសើចខ្លាំងពេកដូចជាមិនគួរសោះលោកតារាបារម្ភមិនសើចសម្រាប់តែលោកហាក់ដូចចង់បែកអរ៉ាបារម្ភមិនសើចពីគ្នាតែវាលេខផ្លូវចិត្តដែរហ្នឹងណាអរគុណដែលជួយជីនៅរណ្ដៅមិនសើចឲ្យខ្ញុំត្រូវអស់កម្លាំងបញ្ជូនលោកទៅនៅរួចជួយយកមករេតទៅទូទីរណកម្ម